ចំពោះទី6ករណីមានគ្រោះថ្នាក់ចរាចរណ៍មាត្រា34គ្រប់ករណីគ្រោះថ្នាក់ចរាចរណ៍ជាសមត្ថកិច្ចរបស់នគរបាលចរាចរណ៍ផ្លូវគោកនៅរាល់ករណីគ្រោះថ្នាក់ចរាចរណ៍នគរបាលផ្លូវគោកត្រូវខិតខំឲ្យអស់សមត្ថភាពដើម្បី1រក្សាសណ្ដាប់ធ្នាប់សាធារណៈនៅកន្លែងកើតហេតុ2ចាត់វិធានការសង្គ្រោះជនរងគ្រោះជាបន្ទាន់3រក្សាសន្តិសុខឲ្យដល់គ្រប់ភាគីពាក់ព័ន្ធទប់ស្កាត់ចំនួនដែលបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍4ចាត់វិធានការជំនាញប្រមូលខុសតាងនិងព័ត៌មានដើម្បីធ្វើកំណត់ហេតុស្ដីពីគ្រោះថ្នាក់ចរាចរណ៍មាត្រា35ក្នុងករណីមានគ្រោះថ្នាក់ចរាចរណ៍ភាគីពាក់ព័ន្ធនឹងគ្រោះថ្នាក់ត្រូវអនុវត្តដូចខាងក្រោម1បញ្ឈប់យានរបស់ខ្លួនជាបន្ទាន់ដោយមិនធ្វើឲ្យរំខានឬបង្កឲ្យមានគ្រោះថ្នាក់ដល់អ្នកដទៃទៀត2មិនត្រូវធ្វើឲ្យមានការប្រែប្រួលដល់ទីកន្លែងកើតហេតុឬឲ្យបាត់ដានឬស្នាមដែលជាកត្តាមានប្រយោជន៍ដល់ការស្វែងរកអ្នកទទួលខុសត្រូវក្នុងរឿងគ្រោះថ្នាក់3ជូនដំណឹងជាបន្ទាន់ទៅអាជ្ញាធរដែនដីឬនគរបាលចរាចរណ៍ផ្លូវគោកនៅចិត្តបំផុត4មិនត្រូវប្រាហង្សាឬបង្កចំនួនរវាងភាគីពាក់ព័ន្ធ5មិនត្រូវចាក់ចេញពីកន្លែងកាត់ហេតុមុនការព្រមព្រៀងគ្នាឬដោយគ្មានការអនុញ្ញាតពីនគរបាលចរាចរណ៍ផ្លូវគោកចំពោះអ្នកបើកសំទោសចំពោះអ្នកឃើញហេតុការណ៍ត្រូវជូនដំណឹងជាបន្ទាន់ទៅអាជ្ញាធរដែនដីឬនគរបាលចរាចរណ៍ផ្លូវគោកនៅចិត្តបំផុតមាត្រា36បើគ្រោះថ្នាក់កើតឡើងបណ្ដាលឲ្យខូចខាតតែទ្រព្យសម្បត្តិភាគីទាំងពីរអាចសម្រួលគ្នាបានដោយមិនចាំបាច់សូមអន្តរាគមន៍ពីមន្ត្រីនគរបាលចរាចរណ៍ផ្លូវគោកឡើយមាត្រា37ក្នុងករណីមានមនុស្សរងរបួសឬបាត់បង់ជីវិតអ្នកបើកបរឬអ្នកប្រើប្រាស់ផ្លូវគ្រប់រូបដែលពាក់ព័ន្ធនឹងគ្រោះថ្នាក់ឬអ្នកឃើញហេតុការណ៍នេះត្រូវចាត់ចែងជូនព័ត៌មានទៅអាជ្ញាធរដែនដីឬនគរបាលចរាចរណ៍ផ្លូវគោកឬបញ្ជូនជនរងគ្រោះជាបន្ទាន់ទៅមន្ទីរពេទ្យដែលនៅជិតកន្លែងកើតហេតុបំផុតមាត្រា38ចំពោះគ្រោះថ្នាក់ចរាចរណ៍ដែលភាគីម្ខាងជាភ្នាក់ងារទូតឬបេសកកម្មទូតនគរបាលចរាចរណ៍ផ្លូវគោកត្រូវចម្លងកំណត់ហេតុនិងធ្វើរបាយការណ៍ស្ដីពីគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់នេះផ្ញើទៅក្រសួងការបរទេសនិងសហប្រណិបត្តិការអន្តរជាតិ
ដើម្បីចាត់ចែងឲ្យអ្នកតំណាងមកចូលរួមសហការជាមួយនគរបាលចរាចរណ៍ផ្លូវគោកដើម្បីពិនិត្យនិងលើកវិធានការសំស្រប